ទុំនួញត្រខ្មែរក្រោយខែលិចទៅសល់ស្រមល់ខ្មៅដើជាតំរាកែខ្មៅជុំរត់សັດព្រាត់ប្រកសាហើយភ្នំព្រាត់ក្លានាំផ្កាព្រាត់ទៅរតេងពឹងកម្មឯនឹមពឹងជ្រៀមអ្នកអគំរាមដាច់ឈាមបូនបោគ្មានសុភ័ក្រមង្គលយល់ភាពយងក្នុងជីវិតធ្លាក់ក្នុងគុកគ្មានណីបខឹងសັດខ្ចង3ឆ្នាំកន្លងឆ្លងផុតអើវជ័យតាអ្នកណាទៅដែលជាអីសីប្រសັດលោកីឲ្យរស់វិញបានសុំលេងត្រខ្មែរក្រោយខែងងឹតខែខ្មៅអស់រឹតបែភ្លឺវិញផ្កាសុំសត្វក្នុងលោកបាត់សោកគ្រប់ប្រាជួបសុខគាត់ឃ្លានរួងរៀនម្ដងជួបសុខផុតឃ្លានរួងរៀនម្ដងទៀត